អាមេរិកថាចិនបានដាក់អន្ទាក់បំណុលប្រទេសក្រីក្រចិនបានឆ្លើយតបទៅកាន់អាមេរិកវិញថាឲ្យដោះស្រាយបញ្ហាបំណុលរបស់ខ្លួនសិនបន្ទាប់ពីរដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិករីគុនចិនអំពីបញ្ហាបំណុលរបស់ប្រទេសកំពុងអភិវឌ្ឍវាបានក្លាយទៅជាបញ្ហាមួយទៀតនៅពេលដែលស្ថានទូតចិនប្រចាំទីក្រុងលូសាកាប្រទេសស៊ុំប៊ីបានឆ្លើយតបទៅកាន់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកលោកស្រី Janet Yellen ខណៈលោកស្រីនិយាយប៉ះពាល់ដល់ប្រទេសចិនថាឲ្យរៀបចំគម្រោងបំណុលប្រាក់កម្ចីរបស់ប្រទេសស៊ុំប៊ីឲ្យបានរហ័សលោកស្រីយល់ឃើញថាប្រាក់កម្ចីរបស់ចិនគឺជាឧបសគ្គនៅក្នុងការគ្រប់គ្រងបំណុលសាធារណៈរបស់ប្រទេសនៅក្នុងទ្វីបអាហ្វ្រិកក្នុងអំឡុងពេលធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុងលូសាកាប្រទេសស៊ុំប៊ីលោកស្រី Jelen បានថ្លែងថានឹងទទួលបានការពន្យល់អំពីចិនអំពីកិច្ចព្រមព្រៀងដែលប្រើប្រាស់ពេលវេលាយូរពេកនៅក្នុងការដោះស្រាយវាគឺជាឧបសគ្គធ្វើឲ្យបណ្ដាប្រទេសនៅទ្វីបអាហ្វ្រិកពិបាករួចផុតអំពីអន្តរបំណុលរបស់ចិនដែលលោកស្រីបានថ្លែងថាខ្ញុំដឹងថាចិនគឺជាឧបសគ្គនៅក្នុងកិច្ចចរចារវាងសហរដ្ឋអាមេរិកនិងស៊ុំប៊ីជាពិសេសការស្នើរួមសហការជាមួយនឹងចិនដើម្បីទូទាត់បំណុលឲ្យបានឆាប់មិនយូរប៉ុន្មានបន្ទាប់ពីរដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកបានរិះគន់ចិនស្ថានទូតចិនប្រចាំទីក្រុងលូសាកាក៏បានឆ្លើយតបទៅវិញថាក្រសួងហិរញ្ញវត្ថុអាមេរិកបានចាត់វិធានការពិសេសដើម្បីសងបំណុលក្រោយពីការខ្ចីប្រាក់របស់រដ្ឋាភិបាលអាមេរិកចិត្តពេញចំណុចសំខាន់បំផុតដែលអាមេរិកអាចដោះស្រាយបញ្ហាបំណុលក្រៅប្រទេសបានគឺទទួលខុសត្រូវគោលនយោបាយរូបិយវត្ថុដោះស្រាយបំណុលរបស់ខ្លួនឯងជាមុនសិននិងឈប់បំផ្លាញការព្យាយាមរបស់ប្រទេសផ្សេងៗនៅក្នុងការដោះស្រាយបំណុលការរីកលូតលាស់ទៅវិញទៅមកនេះកើតឡើងមុនពេលលោកអាតូនីប្លីនខេនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិននៅថ្ងៃទី5ទី6ខែកុម្ភៈខាងមុខនេះដោយសង្ឃឹមថាប្រទេសចិននិងអាមេរិកនឹងស្ដារទំនាក់ទំនងទ្វេភាគីឡើងវិញជាពិសេសទំនាក់ទំនងផ្នែកនយោបាយនិងសេដ្ឋកិច្ច